got the game log right there. I'm gonna go to the hospital.
Thank you.
Thank you.
ตัวตรงนั้นตัวตรงนั้นยุ่งจะจับความตัวเด็กที่มี
ឥឡូវនេះអ្នកចម្រៀងគាត់ថាបាត់ប្រៃនរណាដឹងទេហើយជួយរកកថាបានឥឡូវនេះបងរឿងបាញ់មកទេខ្ញុំបន្តជំនួសបងរឿងចឹងបាទបងស្រីរួមកាន់ខ្លំស្អាតម្លឹងបងរឿងបាញ់មកក៏បានដែរនេះណានេះThank you.
គុណបងច្រើនណាអរគុណបងស្រីហើយខ្ញុំបាត់តែចិត្តនៅថ្ងៃនេះសម្ដែងទៅល្អបាទអញ្ចឹងហើយតែពី20ឆ្នាំតែម្ដងថ្ងៃនេះគាត់ឡើងសម្ដែងមុខដែរឡើងមានផ្លែគេដាក់ទៅសោះបាទអត់មានដូវទេសាច់សោះបាទសម្ដែងអាបងបាទអូគាត់ថាសម្ដែងនេះសម្ដែងតែស្រស់ស្អាតបាទហើយYeah.